ងសំអាងទី3របស់ក្រុមហ៊ុនដាណាទ្រីត្រូវបានបើកសម្ពោធជាផ្លូវការនៅថ្ងៃទី12ខែសីហាឆ្នាំ2020នេះហើយម្ចាស់ brand ថ្មីនោះគឺអ្នកស្រីណៅចន្ទ្រាដែលធ្លាប់រកស៊ីចម្ពាក់កេវ៉ាន់កផ្ដោ360ដឺក្រេមកទទួលជោគជ័យស្ទើរនឹងស្មើមិនដល់ brand CTM ត្រូវបានក្រុមហ៊ុនដាណាទ្រីខេមបូឌៀ Trending Co Ltd នាំចូលជាផ្លូវការនៅដើមឆ្នាំ2020ហើយប្រកាសសិទ្ធិចែកចាយប្រាក់មុខនៅកម្ពុជាជូនដល់លោកស្រីណៅចន្ទ្រានិងលោកមេតបានកាលពីថ្ងៃទី21ខែមីនាឆ្នាំ2020មិនដល់5ខែផងអ្នកស្រីណៅចន្ទ្រាបានកសាងឈ្មោះ CTM ឲ្យផ្ទុះក្នុងទីផ្សារហើយទទួលបានអ្នកដំណាំចែកចាយដល់ទៅ 3,000 អ្នកអ្នកស្រីបានដឹងថាភាពជោគជ័យនៅថ្ងៃនេះកើតចេញពីការបង្ហាញផ្លូវពីលោកស្រីត្រីដាណាអ្នកស្រីណៅចន្ទ្រាបានដឹងថាខ្លួនពិតជានឹកស្មានមិនដល់នោះទេថាមានថ្ងៃនេះព្រោះធ្លាប់ចម្ពាក់លុយគេឥឡូវនេះមានលុយទិញឡានទិញផ្ទះហើយសល់តន់រាប់ម៉ឺនដុល្លារទៀតផងពេលរៀបការហើយភ្លាមមិនដឹងថាត្រូវរកស៊ីអីលុយក៏គ្មានមុខរបរក៏គ្មាននៅតែផ្ទះយូរយូរចម្ពាក់គេទៀតប្តីក៏ទៅធ្វើពលករនៅប្រទេសជប៉ុនបន្ទាប់ពីត្រូវប៉ាន់គ្រឿងសម្អាង NNP មួយរយៈលោកស្រីត្រីដាណាក៏បានផ្តល់ឱកាសឲ្យអ្នកស្រីណៅចន្ទ្រាកាន់ brand CTM ផ្ដាច់មុខនៅកម្ពុជានេះខ្ញុំសុជាតាពីកម្មវិធី60